វរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈមានតនន័យច្រើនដែលនិយាយអំពីវរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈនោះឡើយគឺមានតែសិលាចារឹកប្រាសាទភ្នំវ័នកាលពី93ដែលនៅខេត្តនគររាជសីមានិងសិលាចារឹកប្រាសាទអង្គរវត្តកាលពី98ពលគឺមានតែសិលាចារឹកពីរនេះប៉ុណ្ណោះយោងតាមអ្នកប្រវត្តិសាស្ត្រជាតិនិងអន្តរជាតិដែលបានសិក្សាលើសិលាចារឹកទាំងនេះបានឲ្យដឹងថាវរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈគឺជាមេទ័ពដ៏ល្បីឈ្មោះមួយរូបនារជ្ជកាលព្រះមហាក្សត្រដល់ទៅ3អង្គឯណោះរួមមានព្រះបាទស្រីជយៈវរមៈទី6និងព្រះបាទស្រីធរនិន្ទ្រវរមៈទី1ដែលសោយរាជនៅក្រុងមហិទ្ធិរពុរៈព្រមទាំងបន្តដល់រជ្ជកាលព្រះបាទស្រីសូរិយវរមៈទី2ដែលបានផ្ដួលរំលំព្រះបាទស្រីនរបដិន្ទ្រវរមៈហើយបានផ្លាស់មកគ្រងរាជនៅក្រុងយសោធរពុរៈវិញនៅលើចម្លាក់ក្បួនព្យុហយាត្រាកងទ័ពរបស់ព្រះបាទស្រីសូរិយវរមៈទី2នាប្រាសាទអង្គរវត្តនោះគេឃើញមានរូបចម្លាក់របស់វរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈអង្គុយនៅលើដំរីចំបាំងទី15ដោយដៃស្ដាំកាន់ដាវលីលើស្មាចំណែកដៃឆ្វេងច្រត់លើកែបដំរីត្រង់មានពាក់អាវក្រោះនិងមានកំបិតស្នៀតស្ៀតនៅនឹងស្មាអាវក្រោះខាងឆ្វេង2ដើមនិងភ្ជាប់នឹងខ្សែសង្វាពួរមួយដើមទៀតមេតបរូបនេះបាំងដោយក្លោះចំនួន8និងមានតុងក្អែបចំនួន3ទៀតនៅមុខដំរីចំបាំងរបស់ត្រង់មានតុងសញ្ញាហនុមានសម្ដែងរិទ្ធមួយផងដែរចំពោះម៉ោដំរីរបស់វរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈមានលីកងវេដងវែងលើស្មានិងមានកំបិតស្នៀតពាក់នឹងកមួយដើមទៀតដែរប៉ុន្តែម៉ោដំរីរូបនេះមិនពាក់អាវក្រោះឡើយពោលគឺពាក់ត្រឹមតែអាវដាច់ជះប៉ុណ្ណោះនៅចិត្តគល់កន្ទុយដំរីចំបាំងរបស់ត្រង់មានសិលាចារឹកចារថាអនកសញ្ជុអសោលងិតៃហៅវរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈដែលជាសិលាចារឹកកាល298លេខរៀងទី20នោះឯងចំពោះពាក្យវរៈកំរៈតែងអញជាគោរមងាររបស់ព្រះអង្គដែលប្រោសព្រះរាជទានដោយព្រះមហាក្សត្រមានន័យដូចទៅនឹងព្រះអង្គម្ចាស់ចំណែកពាក្យស្រីរាជេន្ទ្រវរមៈគឺជាបរមនាមផ្លូវការរបស់ទ្រង់ក្នុងរាជការរីឯអសោលងិគឺជាតំបន់ដែលទ្រង់គ្រប់គ្រងកាន់កាប់ហើយបើយោងតាមសិលាចារឹកប្រាសាទភ្នំវ័នកាល293វរៈកំរៈតែងអញស្រីរាជេន្ទ្រវរមៈគឺជាមេបញ្ជាការកងទ័ពតំបន់កណ្ដាលក្នុងរជ្ជកាលព្រះបាទស្រីជយៈវរមៈទី6និងព្រះបាទស្រីធរៈនិន្ទ្រវរមៈទី1ខ្ញុំសូមរំលឹកឡើងវិញបន្តិចដែរថានៅក្នុងប្រវត្តិសាស្ត្រខ្មែរចន្លោះឆ្នាំ1080ដល់1113ចក្រភពខ្មែរយើងមានការបែកបាក់ជាពីរតំបន់ធំធំក្នុងនោះបែកខាងកើតត្រួតត្រាដោយព្រះបាទស្រីនរបដិន្ទ្រវរមៈដែលមានរាជធានីនៅក្រុងអង្គរឬក្រុងយសោធរពុរៈនិងបែកខាងលិចត្រួតត្រាដោយព្រះមហាក្សត្រនៃរាជវង្សមហិទ្ធិរពុរៈពលគឺមានរាជធានីនៅក្រុងមហិទ្ធិរពុរៈលោកអៃម៉ូនីញេប្រវត្តិវិទូបារាំងបានផ្ដល់សមត្ថកម្មថាក្រុងមហិទ្ធិរពុរៈគឺនៅម្ដុំប្រាសាទភីម៉ៃខេត្តនគររាជសីមាបច្ចុប្បន្នប្រវត្តិសាស្ត្របានបញ្ជាក់ពីការធ្វើសង្គ្រាមរវាងរាជវង្សខ្មែរទាំងពីរដើម្បីបង្រួបបង្រួមប្រទេសជាតិឡើងវិញ
ចំបាំងរវាងព្រះបាទស្រីជយវរ្ម័នទី6និងព្រះបាទស្រីនរបដិន្ទ្រវរ្ម័នបានបន្តកើតមានជាហោហែចាប់ពីឆ្នាំ1080រហូតដល់ឆ្នាំ1107ព្រះបាទស្រីជយវរ្ម័នទី6ក៏បានសោយទិវង្គតហើយរាជសម្បត្តិនៅក្រុងមហិទ្ធរបុរៈក៏ត្រូវបានបន្តដោយព្រះបាទស្រីធរៈនិន្ទ្រវរ្ម័នទី1ដែលជាសម្ដេចព្រះរាមនៃព្រះបាទស្រីជយវរ្ម័នទី6ប៉ុន្តែរាជសម្បត្តិរបស់ព្រះបាទស្រីធរៈនិន្ទ្រវរ្ម័នទី1ក្សត្រថ្មីមិនបានឋិតថេរយូរអង្វែងនោះទេពីព្រោះតែចៅរបស់ព្រះអង្គបានធ្វើរាជប្រហារទម្លាក់ត្រង់ពីរាជសម្បត្តិហើយក៏បានឡើងសោយរាជជំនួសនៅឆ្នាំ1113ក្សត្រថ្មីដែលមានឫទ្ធិអំណាចនេះហើយគឺជាព្រះបាទស្រីសូរ្យវរ្ម័នទី2ដោយមិនបង្អង់យូរព្រះបាទស្រីសូរ្យវរ្ម័នទី2បានលើកទ័ពមកច្បាំងជាមួយព្រះបាទស្រីនរបដិន្ទ្រវរ្ម័ននៅទឹកដីយសោធរបុរៈហើយក៏ទទួលជោគជ័យជាស្ថាពរនៅអំឡុងចុងឆ្នាំ1113នោះដដែលអ្វីដែលជាព្រឹត្តិការណ៍ចម្បាំងនិងជ័យជំនះខាងលើនេះយើងសួរថាតើអាចកាត់ផ្ដាច់ពីការចូលរួមរបស់មេទ័ពកម្ពូលកម្ពូលរបស់ខ្មែរបានដែរឬទេពិតណាស់ចំពោះវរៈកាមរៈតែងអញស្រីរាជេន្ទ្រវរ្ម័នដែលជាសេនាបតីកម្ពូលមួយរូបដែរនោះគឺពិតជាបានចូលរួមច្បាំងមិនសំចៃដៃឡើយដើម្បីដណ្ដើមជាជ័យថ្វាយព្រះករណាព្រះបាទស្រីសូរ្យវរ្ម័នទេវៈឬព្រះបាទស្រីសូរ្យវរ្ម័នទី2នៃយើងតាមរយៈចម្លាក់ក្បួនព្យុហយាត្រាកងទ័ពរបស់ព្រះបាទស្រីសូរ្យវរ្ម័នទី2ដែលត្រូវបានឆ្លាក់នៅជញ្ជាំងថែវខាងត្បូងនៃប្រាសាទអង្គរវត្តនោះយើងឃើញថាវរៈកាមរៈតែងអញស្រីរាជេន្ទ្រវរ្ម័នបានដឹកនាំកងទ័ពពីតំបន់អសោលងីចូលមកធ្វើចម្បាំងតាមព្រះរាជអង្ការរបស់ព្រះមហាក្សត្រក្នុងយុទ្ធនាការកងទ័ពច្បាំងនៅតំបន់ងៃអាននៃអាណាចក្រដៃវៀតនៅមុខដំរីចម្បាំងរបស់វរៈកាមរៈតែងអញស្រីរាជេន្ទ្រវរ្ម័នគឺមានមេទ័ពរងជិះសេះធំធំចំនួន4រូបប្រដាប់ដោយអាវុធដាវគ្រប់គ្រប់គ្នាថែមទាំងបាំងដោយខ្លោះចំនួន6ទៀតខណៈពលសេនាវិញប្រដាប់ដោយលំពែងដាវធ្នូព្រួញគ្រប់គ្រប់គ្នាកងទ័ពខ្លះពាក់អាវក្រោះតែខ្លះទៀតពាក់អាវដាច់ជះពួកគេខ្លះកាន់ខែលរៀងមូលខ្លះកាន់ខែលរៀងវែងទៅតាមជំនាញរៀងរៀងខ្លួនកងទ័ពរបស់វរៈកាមរៈតែងអញស្រីរាជេន្ទ្រវរ្ម័នធ្វើដំណើរពោពេញដោយភាពស្វាហាប់យ៉ាងលឿនទៅមុខគូជម្រាបផងដែរថានៅក្នុងចំណោមរូបចម្លាក់មេទ័ពដែលតម្កល់នៅសួនព្រះរាជដំណាក់ក្រុងសៀមរាបក៏មានរូបរបស់វរៈកាមរៈតែងអញស្រីរាជេន្ទ្រវរ្ម័នផងដែរដោយយោងតាមសិលាចារឹកកាល298លេខរៀងទី20ដែលប្រតិមាទាំងនេះពោពេញដោយភាពអង់អាចនិងមានតម្លៃកាត់ថ្លៃមិនបានឡើយសម្រាប់ប្រវត្តិសាស្ត្រខ្មែរយើង